ចង់នាំអស់គ្នាទៅមើលគេល្បីថាអសត្រាំផ្លែឈើ36មុខខ្ញុំចង់នាំធីមរោករ៉ាខ្ញុំពី3នាក់ហ្នឹងទៅអសអ36មុខអស់នេះធីមខ្ញុំមានដូចប្រូធំប្រូខាវប្រូខេប្រូមុំរោករ៉ារបស់ខ្ញុំបាទចង់នាំពួកគាត់ទៅសាកអស36មុខគេល្បីថាឆ្ងាញ់បើយើងចង់ដឹងម៉េចយើងទៅមើលវីដេអូគេទៅបាទ នេះម្ទេសចាសាច់ម្ទេសចាមកកែវពេញបឹបបដាបើកឆាហ្មងគឺលើកដៃ 36មុខ ម៉ែ នេះ ថាចូលយកអីបាច់សាច់ស្អាតហើយកូនដាច់តង់ទី1លេងប៉ុណ្ណឹងសិនហើយពងពេញឆ្ងាញ់ណាពងពេញលក្ខណៈជាប់មាត់ណាដាក់មកកែវពេញពេញបឹបបដាហើយអត់ដែរ voice over ហើយ voice over លើកទី1រៀបរាប់ពីការផឹកស្រាយកបដាចាសូមធ្វើការអធិស្ឋានតាមក៏ពិតទៅខ្ញុំមិនសូវចេះផឹកទេមិនសូវប៉ាត់បដាអត់សូវប៉ាត់នឹងផឹកប៉ុន្តែខ្ញុំចង់រកអីវាប្លែកក្នុងជីវិតខ្លះមានអីមកតេស្រាស36រសជាតិណាហើយដាក់វីដេអូមកឡើង ហើយជាពិសេសផលិតផលនៅក្នុងស្រុកយើងទៀតអ្នកនរបាទផលិតនៅក្នុងស្រុកទៀត ឲ្យអង្គុយមើលយើងទៅយើងដួផឹកខ្លួនឯងពីថាវីដេអូណាស្រឡាញ់រសជាតិណាដួផឹកខ្លួនកូន ខ្ញុំសរសើរអ្នកលក់គឺបកកែទំនុកមែនតើ ដាក់ពេលផ្សេងក៏មានដែរដល់តែការជាតិ គាត់បកកែឆ្នៃប្រឌិតផលិតផលគាត់ឲ្យលក់ទៅដាច់អ្នកនរបាទមិនទៅធម្មតាមិនទៅដូចអ្នកលក់ហ្នឹង ម៉ែផឹកដល់ណាឡើងបានវាអ្នកសាសសាឆ្នាំផ្អៀងណាក្នុងរសជាតិនេះគេហក់មកបដូរពេជ្រដាក់មកផ្លេអត់មានចៃ ហដងស្រាសត្រាំផ្លែឈើដែរតែដូចថាគេត្រាំចូលនេះទៅមកខ្ទិនអីចឹងតែនេះអត់គេដាក់មកខ្ទិនផ្លែឈើមួយមុខមកខ្ទិនផ្លែឈើមួយមុខ អស់រសជាតិទៅទៅយ៉ាងមិនតែអាមកអស់បានស្រាវារសជាតិមិនណយទៅស្រាសុទ្ធចាដិតក្រោយ